បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីមកជំរាបជូនដែលមានចំណងជើងថាញញឹមស្រស់ណាស់តារាសម្ដែងបាត់មេឃកំពុងភ្លៀងហើយសិទ្ធិនីការកាន់តែស្រស់ស្អាតក្រោយសម្រាលកូនរួចបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទព្រមពេញប្រិមិត្តមួយចំនួនប្រហែលជាបានស្គាល់តារាសម្ដែងសិទ្ធិនីការដែលល្បីខ្លាំងក្នុងបទមេឃកំពុងភ្លៀងហើយហើយបានសម្រាលកូនទី1តែបើក្រឡេកទៅមើលសម្រស់និងសុខភាពវិញគឺល្អនិងស្រស់ស្អាតខ្លាំងសឹងតែមិនជឿថាអ្នកម្ដាយកូននោះទេក្នុងនោះផងដែរសុខភាពតារាស្រីរូបនេះនិងកូនប្រុសក៏មានលក្ខណៈល្អប្រសើរមិនមានអ្វីជាបញ្ហាធំដុំនោះទេតែអ្នកនាងនៅតែអាចបញ្ចេញស្នាមញញឹមបានដូចដើមទោះបីសម្រាប់កូនថ្មីថ្មីនៅក្នុងមន្ទីរពេទ្យក៏ដោយយ៉ាងណាមិញសម្រាប់បាសំទុះសម្រាប់ដល់ចែងចាំងនេះអ្នកម្ដាយវ័យក្មេងសិទ្ធិនីការត្រូវបានមហាជនក៏ដូចជាអ្នកគ្រប់គ្រងសរសើរពេញមាត់ថាពិតជាពូកែថែរៀងនិងសម្រស់ណាស់ព្រោះទោះបីជាពេលមានទីពោះក៏ដោយរួចសម្រាលហើយក៏ដោយក៏អ្នកម្ដាយសម័យថ្មីរូបនេះនៅតែស្អាតផូរផង់គ្មានទាស់ភ្នែកអ្វីដែលសំខាន់នៅក្នុងថ្ងៃសម្រាលស្វាមីរបស់សិទ្ធិនីការក៏បាននៅក្បែរជាប់ជានិច្ចមិនឲ្យឃ្លាតមួយជំហាននោះទេដែលធ្វើឲ្យឃើញថាស្មារតីរបស់នាងពិតជាយកចិត្តទុកដាក់និងស្រឡាញ់អ្នកនាងនិងកូនពេញបេះដូងតែយ៉ាងខ្លាំងបាទឥឡូវនេះប្រិយមិត្តបានមើលទាំងអស់គ្នាបានបន្ទាប់ពីសិទ្ធិនីការបានសម្រាលកូនរួចហើយមកបាទសម្រស់របស់នាងបាទនៅតែស្រស់ពោផង់បាទមិនគួរឲ្យជឿសោះបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា